3ខែមីនាឆ្នាំ2023នៃកម្មវិធីរបស់យើងតែងតែធ្វើការផ្ដល់ជូនលោកអ្នកនៅព្រឹត្តិការណ៍ព័ត៌មានជាតិសំខាន់ៗរួមជាមួយនឹងព័ត៌មានអន្តរជាតិផងដែរចាជាដំបងនៃកម្មវិធីសម្ជែងលោកអ្នកទស្សនានៅព័ត៌មានពុស្ដាចាដល់យើងផ្ដើមជាដំបងនេះគឺពាក់ព័ន្ធទៅនឹងចាប់ប្រធានគណៈកម្មការទី7នៃអរសភាចាជំរុញឲ្យអាជ្ញាធរនៃខេត្តព្រះវិហារចាជំរុញការបណ្ដុះបណ្ដាលធនធានមនុស្សពហុជំនាញបម្រើឲ្យវិស័យទេសចរ អាយ្យនំប្រសិទ្ធិវងប្រធានគណៈកម្មការទី7នៃរដ្ឋសភាបានចម្រាញ់ឲ្យអាជ្ញាធរខេត្តនិងមន្ត្រីជំនាញពាក់ព័ន្ធនៃខេត្តព្រះវិហារចម្រាញ់ការបណ្ដុះបណ្ដាលធនធានមនុស្សពហុជំនាញបម្រើឲ្យវិស័យទេសចរនិងត្រូវខិតខំបន្ថែមទៀតនៅក្នុងការបម្រើសេវាជូនប្រជាពលរដ្ឋឲ្យបានល្អប្រសើរអាយ្យនំប្រសិទ្ធិវងប្រធានក្រុមប្រឹក្សាខេត្តព្រះវិហារនិងអាយ្យនំអង្គវិធីអភិបាលខេត្តស្ដីទីបានមានប្រសាសន៍ថាខេត្តព្រះវិហារ
186ប្រាសាទកន្លែងទស្សនាកំសាន្តចំនួន27កន្លែងមានដូចជាប្រាសាទព្រះវិហារកោះកេរព្រះខ័ននាគបួសព្រះលានខ្នាសានកែវខ្នាពងរាយនិងរមណីយដ្ឋានធម្មជាតិទឹកធ្លាក់ព្រះនិមិត្តទឹកធ្លាក់ភ្នំត្បែងជាដើមអាយដំមានប្រសាសន៍បន្តថានៅក្នុងឆ្នាំ2023ខេត្តបានទទួលភ្ញៀវទេសចរ29,074នាក់នៅក្នុងនោះភ្ញៀវអន្តរជាតិមានចំនួន407នាក់អាយដំប៉ាសុជាតវងប្រធានគណៈកម្មការអប់រំយុវជនកីឡាធម្មការសាសនាវប្បធម៌វិចិត្រសិល្បៈនិងទេសចរនៃរដ្ឋសភាបានវិដំឡៃខ្ពស់ចំពោះការខិតខំប្រឹងប្រែងរបស់អាជ្ញាធរខេត្តនិងមន្ត្រីជំនាញពាក់ព័ន្ធទាំងអស់ដែលបានខិតខំប្រឹងប្រែងយកអស់កម្លាំងកាយចិត្តបំពេញការងារនិងអនុវត្តតាមកម្មវិធីនយោបាយរបស់រាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាទន្ទឹមនឹងភាពជោគជ័យនេះជាមួយគ្នានេះដែរសមាជិកសមាជិកាគណៈកម្មការទី7នៃរដ្ឋសភាក៏បានមានប្រសាសន៍កោតសរសើរចំពោះការខិតខំប្រឹងប្រែងរបស់កងកម្លាំងប្រដាប់អាវុធនៅក្នុងការការពារនៅបរណភាពទឹកដីនិងរក្សាសុខសន្តិភាពជូនប្រជាពលរដ្ឋបានយ៉ាងល្អនៅតាមខ្សែបន្ទាត់ព្រំដែនអ្នកដឹកនាំខេត្តព្រះវិហារក៏បានមានប្រសាសន៍ថាដំណើរបំពេញបេសកកម្មរបស់គណៈកម្មការទី7នៃរដ្ឋសភានេះឱកាសនេះក៏បានសម្បញ្ជាឲ្យឃើញអំពីការគិតគូរនិងយកចិត្តទុកដាក់ខ្ពស់បំផុតអំពីសុខទុក្ខរបស់មន្ត្រីរាជការកងកម្លាំងនិងប្រជាពលរដ្ឋនៅមូលដ្ឋានខេត្តព្រះវិហារ